អាដូចជាព្រះអង្គទ្រង់សម្ដែងនៅក្នុងសង្យុត្តនិកាយនៅក្នុងវគ្គ1កាលារខត្តយវគ្គនៅក្នុងសូត្រ1ឈ្មោះថាចេតនាសូត្របាទតើព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុងសូត្រនឹងដោយសេចក្តីយ៉ាងណាប្រគល់ម្ចាស់គឺព្រះអង្គទ្រង់ត្រាស់សម្ដែងដោយសេចក្តីថាមនាលភិក្ខុទាំងឡាយបុគ្គលញ៉ាំងចេតនាឯណាឲ្យរិះគិតក្តីញ៉ាំងចាប់ឯណាឲ្យសម្រេចក្តីញ៉ាំងនៅអនុស័យឯណាឲ្យដេកសងំជារឿយរឿយក្តីធម្មជាតិគឺចេតនានោះធម្មជាតិគឺកាប់នោះធម្មជាតិគឺអនុស័យនោះជាអារម្មណ៍គឺជាបច្ច័យប្រព្រឹត្តទៅនឹងប្រគុណម្ចាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងដោយសេចក្តីយ៉ាងនឹងណាទីណាឯចេតនានោះចេតនានោះណាទីណាតែសម្ដៅយកទៅលើអីប្រគុណម្ចាស់ទួចេតនានឹងគឺជាទួកម្មគឺជាកុសលកម្មនឹងជាអកុសលកម្មប្រព្រឹត្តទៅនៅក្នុងភូមិទាំង3នេះឯងបាទយ៉ាងនឹងឯងបានជាព្រះអង្គលោកទ្រង់សម្ដែងថាបុគ្គលញ៉ាំងចេតនាឯណាឲ្យរិះគិតក្តីគឺញ៉ាំងកុសលកម្មនិងអកុសលកម្មក្នុងភូមិទាំង3គឺនៅក្នុងកាមភូមិរូបភូមិអរូបភូមិឲ្យត្រេះរិះឬក៏បុគ្គលនឹងឯងញ៉ាំងកັບឯណាឲ្យសម្រេចក្តីតែកັບនៅក្នុងទីនេះសំដៅយកតណ្ហាកັບនិងទិដ្ឋិកັບគឺជាតណ្ហានិងទិដ្ឋិនឹងឯងបាទប្រគុណម្ចាស់គឺជាអកុសលចេតសិកដែលកើតនៅក្នុងលោកមូលចិត្ត8ដួងនឹងឯងបាទហើយបុគ្គលនឹងឯងបានញ៉ាំងនៅតណ្ហានិងទិដ្ឋិនោះដែលកើតជាមួយនឹងលោកមូលចិត្តនឹងឯងក៏ឲ្យសម្រេចម្យ៉ាងទៀតព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាបុគ្គលនឹងឯងញ៉ាំងនៅអនុស័យឲ្យដេកសងំនៅជារឿយរឿយបាទអនុស័យណាណាក៏ជាអនុស័យនោះទៅប្រគុណម្ចាស់គឺឲ្យអនុស័យនោះដេកសងំជារឿយរឿយនៅក្នុងសន្តាននឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងយ៉ាងនេះគឺដើម្បីព្រះអង្គចង់ត្រាស់បញ្ជាក់ដោយសេចក្តីថាចេតនាដែលរិះគិតនោះតណ្ហានិងទិដ្ឋិដែលបានសម្រេចហើយនោះអនុស័យដែលដេកសងំនៅជារឿយរឿយនោះទាំងអស់នឹងឯងគឺជាអារម្មណ៍ណាស់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីបានសេចក្តីថាយ៉ាងម៉េចបានសេចក្តីថាគឺជាបច្ច័យតើជាបច្ច័យយ៉ាងម៉េចប្រគុណម្ចាស់ហើយគឺជាបច្ច័យប្រព្រឹត្តទៅតើប្រព្រឹត្តទៅដើម្បីអ្វីគឺដើម្បីតាំងនៅនៃកម្មវិញ្ញាណគឺដើម្បីឲ្យកើតឡើងនៃវិញ្ញាណណាទៀតណាប្រគុណម្ចាស់គឺការបដិសន្ធិនឹងឯងបាទរួចហើយប្រគុណម្ចាស់ហើយទើបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងតទៅទៀតថាកាលបើអារម្មណ៍គឺបច្ច័យមានដូច្នោះការតាំងនៅនៃកម្មវិញ្ញាណក៏មានដែរហើយកាលបើកម្មវិញ្ញាណតាំងនៅហើយមូលនៃសេចក្តីកើតនឹងដោះឡើងហើយនឹងប្រគុណម្ចាស់សេចក្តីកើតគឺជាស្អីប្រគុណម្ចាស់
សេចក្តីកើតគឺជាភពថ្មីនេះឯងណាប្រគុណម្ចាស់ហើយបាទសេចក្តីកើតគឺភពថ្មីរមែងមានតទៅនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្ជាក់ច្បាស់ណាស់ថាបើសិនជាវិញ្ញាណនឹងតាំងនៅហើយដូច្នោះយើងអាចនិយាយថាសេចក្តីកើតនៅក្នុងភពមិនមានបានទេប្រគុណម្ចាស់មិនអាចថាមិនមានបានទេដូច្នោះសេចក្តីកើតគឺភពថ្មីរមែងមានតទៅណារួចហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងតទៅទៀតដោយសេចក្តីថាកាលបើសេចក្តីកើតគឺភពថ្មីនេះឯងមានតទៅដូច្នោះជាតិចរិយមរណៈសោកបរិទេវៈសេចក្តីសឹកសួលទុក្ខលំបាកកាយទោមនស្សលំបាកចិត្តហើយនឹងឧបាយាសៈសេចក្តីចង្អៀតចង្អល់ចិត្តនឹងកើតឡើងដូច្នោះទាំងអស់នេះឯងគឺជាសេចក្តីកើតនៃកងទុក្ខគឺព្រះអង្គទ្រង់ប្រាស់សម្ដែងទុក្ខប្រគេនដល់ប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ដោយសេចក្តីយ៉ាងនេះឯងបាទនេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បង្ហាញអំពីសេចក្តីពិតអំពីសេចក្តីពិតនៃអីគឺសេចក្តីពិតនៃសង្ខារធម៌ដែលកើតឡើងហើយអាស្រ័យដោយហេតុបច្ច័យគឺមានតែការកើតឡើងនៃសេចក្តីទុក្ខប៉ុណ្ណោះឯងឯការកើតឡើងនៃសេចក្តីទុក្ខនោះតើដោយសារអ្វីប្រគុណម្ចាស់គឺដោយសារបុគ្គលនឹងឯងញាំងចេតនាឲ្យរិះគិតជាកុសលក្តីជាអកុសលក្តីក្នុងភូមិទាំង3នឹងបុគ្គលនឹងឯងញាំងនៅតណ្ហានឹងទិដ្ឋិដែលកើតនៅក្នុងលោកប្រមូលចិត្ត8ដួងនោះឯងញាំងនៅអនុស័យឲ្យដេកសំងំនៅក្នុងសន្តាននេះឯងដោយប្រការយ៉ាងនេះដូច្នោះការកើតឡើងនៃកងទុក្ខត្រូវតែប្រកបនឹងប្រគុណម្ចាស់ព្រះសម្មាសម្ពុទ្ធទ្រង់បញ្ជាក់ដោយសេចក្តីយ៉ាងនឹងឯងបាទរួចហើយព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងតទៅទៀតថាមនាលភិក្ខុទាំងឡាយបើបុគ្គលមិនញាំងចេតនាឲ្យរិះគិតក្តីគឺថាបើបុគ្គលនោះឯងមិនញាំងចេតនាឲ្យរិះគិតជាយ៉ាងនេះឬជាយ៉ាងនោះទេបើបុគ្គលនឹងឯងមិនញាំងតណ្ហានិងទិដ្ឋិឲ្យសម្រេចនោះទេនឹងប្រគុណម្ចាស់គឺបានសេចក្តីថាព្រះសម្មាសម្ពុទ្ធចង់បញ្ជាក់ប្រគុណម្ចាស់ដោយសេចក្តីថាបុគ្គលនឹងឯងអត់បានគិតថាធ្វើកុសលឬអកុសលទេហើយសូម្បីតែតណ្ហានិងទិដ្ឋិក៏អត់បានសម្រេចដែរអញ្ចឹងតើបុគ្គលរបៀបនឹងបុគ្គលដែលអត់បានធ្វើកុសលនឹងអត់បានធ្វើអកុសលនឹងទេនឹងតណ្ហានិងទិដ្ឋិអត់បានសម្រេចទេនឹងណានៅក្នុងលោកប្រមូលចិត្ត8ដួងនឹងតើព្រះអង្គទ្រង់សម្ដែងនៅក្នុងខណៈណាប្រគុណម្ចាស់ចំពោះបុគ្គលណាដែលមានរបៀបនឹងក៏ប៉ុន្តែប្រគុណម្ចាស់ត្រូវដឹងទេណាបុគ្គលនេះញ៉ាំងនៅអនុស័យឲ្យដេកនៅជារឿយរឿយបាទមិនបានធ្វើនៅកុសលទេមិនបានរិះគិតនៅក្នុងអកុសលទេឬក៏ក្នុងកុសលទេឯតណ្ហានិងទិដ្ឋិមិនអាចកើតឡើងសម្រាប់បានទេក៏ប៉ុន្តែបុគ្គលនោះឯងញ៉ាំងនៅអនុស័យឲ្យដេកនៅជារឿយរឿយដូច្នោះតើបុគ្គលនោះជាបុគ្គលប្រភេទណាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រី
ហើយនៅក្នុងខណៈណាដែរប្រគុណម្ចាស់បាទបុគ្គលនោះឯងគឺជាបុគ្គលដែលកំពុងដេកលក់បាទប្រគុណម្ចាស់មើលប្រគុណម្ចាស់គិតមើលនៅពេលដែលប្រគុណម្ចាស់ឬក៏លោកតាលោកយាយបងប្អូនប្រសិទ្ធដេកលក់មានបានទីគិតធ្វើកុសលអ្វីទេប្រគុណម្ចាស់តាំងចិត្តដើម្បីធ្វើអកុសលទេប្រគុណម្ចាស់អត់មានទេណាទីណានៅពេលដែលយើងដេកលក់នឹងឯងនៅពេលដែលយើងដេកលក់តើមានតណ្ហាកើតទេតើមានទិដ្ឋិកើតទេបាទប្រគុណម្ចាស់គឺអត់មានទេមិនចឹងទេទីណាក៏ប៉ុន្តែមានអនុស័យដេកសង្ងំនៅក្នុងសន្តានដែរទេមានប្រគុណម្ចាស់គឺមានដូច្នោះឯងទើបបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាបុគ្គលនឹងឯងញ៉ាំងអនុស័យឲ្យដេកសង្ងំនៅជារឿយរឿយក៏ប៉ុន្តែមិនបានមានចេតនារិះគិតក្នុងកុសលនិងអកុសលទេទាំងមិនបានញ៉ាំងតណ្ហានិងទិដ្ឋិឲ្យសម្រេចទេក៏ប៉ុន្តែដែលអនុស័យដេកសង្ងំនៅជារឿយរឿយរបស់បុគ្គលនោះនឹងឯងយ៉ាងម៉េចប្រគុណម្ចាស់ដូច្នោះឯងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បញ្ជាក់ថាអនុស័យនឹងឯងគឺជាអារម្មណ៍បាទប្រគុណម្ចាស់គឺជាអារម្មណ៍បាទគឺជាអារម្មណ៍គឺជាបច្ច័យតើបច្ច័យអីបច្ច័យដែលប្រព្រឹត្តទៅប្រគុណម្ចាស់តាំងនៅក្នុងកម្មវិញ្ញាណហើយបើសិនជាកាលបើអារម្មណ៍មានយ៉ាងនឹងហើយកាលបើអនុស័យជាអារម្មណ៍មានយ៉ាងនឹងហើយជាបច្ច័យមានយ៉ាងនឹងហើយដូច្នោះការតាំងនៅនៃកម្មវិញ្ញាណក៏មានដែរហើយកាលបើការតាំងនៅនៃកម្មវិញ្ញាណមានហើយដូច្នោះមូលនៃសេចក្តីកើតប្រកបជាដោះឡើងហើយហើយសេចក្តីកើតនឹងឯងគឺជាភពថ្មីនោះបានសេចក្តីថាសេចក្តីកើតគឺភពថ្មីរមែងមានតទៅកាលបើសេចក្តីកើតគឺភពថ្មីមានតទៅហើយដូច្នោះជាតិជរាមរណៈសោកៈបរិទេវៈទុក្ខទោមនោឧបាយាសសេចក្តីចង្អៀតចង្អល់ចិត្តគឺរមែងមានកើតឡើងនេះឯងគឺជាសេចក្តីកើតឡើងនៃកងទុកដោយប្រការយ៉ាងនេះឯងដូច្នោះសូមបីតែកុសលបើមិនបានធ្វើក៏ដោយអកុសលមិនបានធ្វើក៏ដោយតណ្ហាឬទិដ្ឋិមិនបានសម្រេចក្នុងខណៈដែលយើងកំពុងដេកលក់ក៏ពិតមែនហើយក៏ប៉ុន្តែប្រគុណម្ចាស់សូមបីខណៈនោះក៏មានអនុស័យដែរប្រគុណម្ចាស់កាលណាអនុស័យដេកសំងំនៅជារឿយរឿយយ៉ាងនឹងហើយដូច្នោះពោលថាមិនមានសេចក្តីកើតនៃកងទុកគឺមិនបានឡើយត្រូវតែមានសេចក្តីថាជាតិជរាមរណៈជាដើមនឹងឯងគឺត្រូវតែប្រកបដូច្នោះសេចក្តីកើតឡើងនៃកងទុកត្រូវតែប្រកបជាដាច់ខាតនឹងប្រគុណម្ចាស់ព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងយ៉ាងនឹងតើព្រះអង្គទ្រង់ចង់បញ្ជាក់បាទដល់ប្រគុណម្ចាស់លោកថាលោកយាយបងប្អូនប្រសិទ្ធទាំងអស់យ៉ាងម៉េចគឺព្រះអង្គចង់បញ្ជាក់ឲ្យប្រគុណម្ចាស់លោកថាលោកយាយបងប្អូនប្រសិទ្ធទាំងអស់ឲ្យឃើញនៅសេចក្តីទុកទោសនៃកិលេសដែលជាអនុស័យកាលណាបើមិនបានលះបង់ដោយអំណាចនៃអរិយមគ្គហើយទោះជាដោយហេតុណាក៏ដោយ
ដោយប្រការណាក៏ដោយគឺមិនអាចពោលថាបុគ្គលនោះឯងបានរួចផុតអំពីសេចក្តីទុក្ខនោះបានឡើយហើយថាបុគ្គលនោះមិនប្រសពនឹងសេចក្តីទុក្ខនោះគឺមិនអាចថាបានឡើយគឺត្រូវតែប្រសពនឹងសេចក្តីទុក្ខនោះជាប្រកបបាទដូច្នោះទើបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងតទៅទៀតដោយសេចក្តីថាមនីលភិក្ខុទាំងឡាយហើយកាលបើបុគ្គលមិនញ៉ាំងចេតនាឯណាឲ្យរិះគិតផងឲ្យគិតផងមិនញ៉ាំងនៅតណ្ហានិងទិដ្ឋិឲ្យសម្រេចផងទាំងមិនញ៉ាំងនៅអនុស័យឲ្យដេកសងំនៅជារឿយរឿយផងនោះទេអារម្មណ៍គឺបច្ច័យនេះគឺមិនប្រព្រឹត្តទៅដើម្បីតាំងនៅក្នុងកម្មវិញ្ញាណនោះបានឡើយប្រគុណម្ចាស់ហើយនឹងបានសេចក្តីថាកាលណាចេតនាដែលជាតួកម្មកុសលក្តីអកុសលក្តីមិនកើតឡើងទេមិនមានទេឯតណ្ហានិងទិដ្ឋិក៏មិនបានសម្រេចដល់បុគ្គលដែលបានលះបង់ដាច់ជាសមុច្ឆេទហើយនោះហើយទាំងអនុស័យក៏មិនបានដេកសងំក្នុងសន្តានតទៅទៀតទេនោះដូច្នោះប្រគុណម្ចាស់តើមានហេតុមានបច្ច័យបានទេប្រគុណម្ចាស់ធរទាំងអស់នោះតើអាចជាបច្ច័យបានទេឆ្លើយថាគឺមិនអាចជាបច្ច័យបាននោះទេយ៉ាងនឹងឯងទើបព្រះអង្គទ្រង់សម្ដែងថាអារម្មណ៍គឺបច្ច័យនេះមិនប្រព្រឹត្តទៅដើម្បីតាំងនៅក្នុងកម្មវិញ្ញាណឡើយយ៉ាងនេះឯងទើបព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងបញ្ជាក់ថាអារម្មណ៍គឺបច្ច័យនេះមិនប្រព្រឹត្តទៅដើម្បីតាំងនៅក្នុងកម្មវិញ្ញាណឡើយហើយកាលណាអារម្មណ៍គឺបច្ច័យមិនមានហើយដូច្នោះកម្មវិញ្ញាណនោះឯងនឹងអាចតាំងនៅបានដែរឬទេថាមិនអាចតាំងនៅបានទេគឺបានសេចក្តីថាកម្មវិញ្ញាណនោះក៏អត់មានបាទហើយកាលណាកម្មវិញ្ញាណនឹងឯងមិនមានការតាំងនៅហើយដូច្នោះមូលនៃសេចក្តីកើតដោះឡើងបានដែរឬទេគឺមិនអាចដោះឡើងបានទេគឺមូលនៃសេចក្តីកើតគឺមិនអាចដោះឡើងបានដោយពិតប្រាកដដូច្នេះបានសេចក្តីថាសេចក្តីកើតគឺភពថ្មីរមែងមិនមានតទៅទៀតនេះឯងប្រគុណម្ចាស់គឺព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់បង្ហាញដើម្បីឲ្យសត្វលោកទាំងឡាយមានស្មារតីបានភ្ញាក់រលឹកបានឃើញនៅសេចក្តីទុក្ខទោសគឺកិលេសក្នុងសង្សារវដ្តដោយប្រតិបត្តិយ៉ាងនេះឯងហើយកាលណាសេចក្តីកើតគឺភពថ្មីមិនមានតទៅទៀតទេនោះដូច្នោះមិនអាចមានហេតុបច្ច័យណាញ៉ាំងឲ្យជាតិជរាមរណៈសោកបរិទេវៈទុក្ខទោមនស្សឧបាយាសៈកើតបាននោះឡើយដូច្នោះបានសេចក្តីថាសេចក្តីកើតឡើងនៃកងទុក្ខទាំងនេះគឺមិនមានតល់តែសោះគឺមិនអាចកើតឡើងបានឡើយគឺមិនមានបដិសន្ធិនឹងឯងណាស់ទៀតណាស់គឺល្អណាប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់នៅក្នុងព្រហ្មចរិយធម៌នៃព្រះពុទ្ធសាសនាដែលជាសាសនាមួយដែលមានបដិបត្តិឲ្យប្រគុណម្ចាស់លោកតាលោកយាយបងប្អូនប្រុសស្រីទាំងអស់សត្វលោកទាំងអស់ឲ្យបានឆ្លងផុតអំពីកងទុក្ខទាំងឡាយនៅក្នុងសង្សារវដ្តនេះគឺដោយសារអ្វីគឺដោយសារមិនមានការរិះគិតដោយអំណាចនៃកម្ម
ាកុសលក្តីជាអកុសលក្តីនេះឯងគឺបានលះបង់នៅតណ្ហានិងទិដ្ឋិដែលជាកម្មកិលេសនឹងឯងដែលជាហេតុនាំឲ្យកើតនៅសេចក្តីទុក្ខនោះគឺត្រូវបានសមុច្ឆេទដោយអរិយមគ្គសូម្បីតែអនុស័យដែលដេកសងំនៅក្នុងសន្តានរាប់អស់សែនកោតកាប់ប្រមាណមិនបានក៏ដោយក៏ត្រូវតែរលត់មិនមានសេះសល់ដំណាលខណៈដែលអរិយមគ្គកើតឡើងនោះនេះឯងគឺជាបដិបទាដ៏បវរនៃព្រះពុទ្ធសាសនាដែលជាពាក្យព្រៀងប្រដៅរបស់ព្រះសម្មាសម្ពុទ្ធយ៉ាងនេះឯងទើបព្រះអង្គលោកទ្រង់សម្ដែងនៅព្រះសូត្រនេះដើម្បីចង់បង្ហាញអំពីរឿងវត្តៈនិងអំពីរឿងវិវត្តៈដូច្នោះមានតែការចម្រើននៅសតិនិងបញ្ញាជារឿយរឿយដឹងនៅហេតុដឹងនៅបច្ច័យពិតពិតជាធម្មជាតិជាធម្មតានោះទេទើបអាចចាស់ខ្លាសមុច្ឆេទនៅអនុស័យកិលេសដែលដេកសំងំនៅក្នុងសន្តានបានដូច្នោះមិនមានកម្មឯណាឡើយជាបច្ច័យការរលត់ទៅនៃកម្មមិនមានសេះសល់តើសេចក្តីទុកកើតមកអំពីណាបានណាទៀតណាគឺធัวដែលព្រះអង្គលោកសម្ដែងទាំងម្បាលម៉ានសម្រាប់ឲ្យយើងអ្នកស្ដាប់ណាទៀតណាគ្មានអ្វីដែលថាព្រះអង្គទ្រង់សម្ដែងដើម្បីឲ្យយើងជាប់ជំពាក់នៅក្នុងភពទេគឺរឿងតែម្យ៉ាងដើម្បីលះបង់នៅកិលេសតែប៉ុណ្ណឹងឯងបាទបដិបទាតាមអរិយមគ្គមានអង្គ8ដើម្បីលះបង់នៅអនុស័យនេះឯងអញ្ចឹងបើអត់មានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងនឹងសម្ដែងនៅបដិបទានឹងទេដូច្នេះអនុស័យកិលេសសូម្បីតែបុគ្គលនឹងឯងទោះជាបានសមាបត្តិប្រពន្ធណាក៏ដោយប្រពន្ធណាក៏ដោយអនុស័យនៅតែមានជានិច្ចមែនទេណាបាទពីព្រោះអីពីព្រោះមិនតាន់មានបដិបទាគឺអរិយមគ្គមានអង្គ8នឹងដើរតាមទេដូច្នេះមិនអាចលះអនុស័យបានទេក៏ប៉ុន្តែនៅពេលនេះសាសនាមានបដិបទាអរិយមគ្គមានអង្គ8មានសតបដ្ឋានបដិបត្តិមានបាទដូច្នេះសំគួរនឹងអប់រំចម្រើននៅបញ្ញាឋានៈសតបដ្ឋានបដិបត្តិនឹងឯងគឺការចម្រើននៅអរិយមគ្គមានអង្គ8ដើម្បីលះបង់នៅអនុស័យកិលេសនឹងឯងតបានេះទេណានេះបានេះទេណានេះក្នុងព្រះពុទ្ធសាសនាអញ្ចឹងយើងគិតតតឧបេខាតមេរៀនណាទេណាបាទដាក់ចំកដាទំព័រអំពីឧបេខា10យ៉ាងបាទដាក់ចំកដាទំព័រអំពីឧបេខា10យ៉ាងទី1បាទសសេក្រហមឧបេខាណាតើនេះទេណាទីងអស់គ្នានេះទេណាវិញផង1ឧបេខាណាជាធម៌បរិសុទ្ធជាប្រកដីក្នុងកន្លងនៃអារម្មណ៍6ដែលជាទីប្រាថ្នាក្តីឬមិនជាទីប្រាថ្នាក្តីក្នុងទ្វារ6របស់ព្រះខៃណាស្រដោយពោលទុកក្នុងបាលីថាភិក្ខុជាព្រះខៃណាស្រក្នុងធម្មវិន័យនេះឃើញរូបដោយភ្នែកហើយមិនត្រេកអរមិនអន់ចិត្តមានសតិមានសេចក្តីដឹងខ្លួនប្រងើយកន្តើយយ៉ាងនេះឧបេខានេះឈ្មោះថាឆលង្គុពេខាបានដល់តត្រមជ្ឈត្តតតាចេតសិកត្រូវទេណាបាទ
នេះឧបេខានេះយើងមិញយើងរៀនអំពីឧបេខាវេទនាដល់អញ្ចឹងលោកសំដែងអំពីឧបេខា10នេះឧបេខា10នេះមានមែនវាអត់មានទេដូចជានៅទី1នេះមានមែនជាទូវេទនាចេតសិកទេអូដូចជាបខៃណាស្របបខៃណាស្របលោកមានកិលេសទេអត់មានទេជាព្រះអរហន្តអញ្ចឹងហ៎បាទកាលណាលោកអត់មានកិលេសទេអារម្មណ៍មកតាមទ្វារទាំង6បាទអារម្មណ៍តាមភ្នែកសូវភ្នែកក្តីតិចក្តីបាទចំមោះក្តីអណ្ដាតក្តីកាយក្តីតាមចិត្តក្តីលោកដែរមានសេចក្តីពេញចិត្តនិងមិនពេញចិត្តនៅក្នុងអារម្មណ៍នឹងទេអត់មានទេណាទីណានឹងឯងអាមិនពេញចិត្តនិងមិនអន់ចិត្តនឹងហ្នឹងឯងដែលលោកប្រើថាអភិជានឹងតោមណោះនោះវាអត់មានអភិជានឹងអត់មានតោមតោមណោះដល់បានអញ្ចឹងតាព្រោះអីពីព្រោះលោកថាជាបុគ្គលមានសតិមានសេចក្តីដឹងខ្លួនមានសតិសម្បជញ្ញៈហើយប្រងើយកន្កន្តៃប្រងើយកន្តៃគឺឧបេខាមិនអញ្ចឹងហ៎បាទប្រងើយកន្តៃក៏ប៉ុន្តែប្រងើយកន្តៃនឹងអីប្រងើយកន្តៃនឹងអារម្មណ៍ទោះជាអារម្មណ៍នឹងលោកឃើញរូបនឹងល្អក្តីមិនល្អក្តីក៏ប៉ុន្តែសេចក្តីពេញចិត្តឬក៏សេចក្តីមិនពេញចិត្តគឺលោកអត់កើតដែរមែនទេទេណាមកពីលោកមានសតិមកពីលោកមានសម្បជញ្ញៈនៅខណៈនោះគឺក្នុងខណៈនោះគឺមានឧបេខាប្រងើយកន្តើយនៅក្នុងអារម្មណ៍ទាំង6នោះឯងគឺឆលង្គុពេខាឆលង្គុពេខានឹងគឺឆលង្គុពេខាគឺឧបេខានឹងគឺឧបេខាអីគឺចេតសិកគឺជាតត្រមជ្ឈតតាកើតជាមួយនឹងចិត្តអីកើតជាមួយនឹងចិត្តអីអីមែនទេបខៃណាស្រោបខៃណាស្រោមានកុសលទេកើតជាមួយនឹងចិត្តអីមហាកិរិយាឃើញទេគឺកើតជាមួយមហាកិរិយាតត្រមជ្ឈតតតាចេតសិកហ្នឹងកើតជាមួយនឹងមហាកិរិយាសូម្បីតែលោកបានឃើញរូបអីក៏ដោយឬសំឡេងអីក៏ដោយគឺមិនដែលមានអភិជានឹងតោមណោះកើតឡើងទេគឺអារម្មណ៍នោះរបស់បខៃណាស្រោបនោះប្រកបមករមែងមានសតិនិងសម្បជញ្ញៈសពសពកាលមែនទេទេណាហើយការប្រងើយកន្តើយនៅក្នុងអារម្មណ៍នោះមិនមែនជាវេទនាមិនមែនជាឧបេខាវេទនាទេគឺឆលង្គុពេខាអង្គធោគឺតត្រមជ្ឈតតាណាទីណាបាទអញ្ចឹងយើងមើលនឹងបត្រៃបីដកអីឃើញឃ្លានឹងអីគឺយើងដឹងថាអស់នៅក្នុងនឹងគឺឆលង្គុពេខាគឺអង្គធោតត្រមជ្ឈតមជ្ឈតតាដែលកើតជាមួយនឹងមហាកិរិយាចិត្តរបស់ព្រះខៃណាណាស្របដែលប្រងើយកន្តើយនៅក្នុងអារម្មណ៍មិនបានប្រកាន់ថាអារម្មណ៍នេះល្អអារម្មណ៍នេះមិនល្អទេមែនទេណាក៏ប៉ុន្តែបើមិនមែនជាបខៃណាស្របអីទេបើឃើញរូបល្អក៏ត្រេកអរទៅបើអត់ល្អទេអន់បន់ចិត្តអញ្ចឹងមានសតិទេអត់មានទេបាទប៉ុណ្ណឹងសូមអនុមោទនីShalom.
បាទនេះគឺក្នុងកសែតទី10លើកទី8បាទនេះក៏សរឲ្យឃើញដែរដែរថាពុទ្ធិកាដែលព្រះអង្គទ្រង់សម្ដែងនេះគឺជាពុទ្ធិកាដែលព្រះអង្គទ្រង់សម្ដែងអំពីសភាវៈទឹកនឹងតែម្ដងបាទពីព្រោះអីពីព្រោះនៅក្នុងលោកនេះបាទមានតែការប្រព្រឹត្តទៅរបស់សភាវៈដែលជាសង្ខារធម៌តែប៉ុណ្ណឹងឯងបាទហើយយើងគិតមើលតទៅទៀតបាទសូម្បីតែព្រះសម្មាសម្ពុទ្ធដែលកើតឡើងនៅក្នុងលោកនេះដែលបានទ្រង់សម្ដែងពីរឿងធម៌សច្ចធម៌នេះថាដើម្បីអ្វីបានជាព្រះអង្គទ្រង់ត្រាស់ដឹងនៅក្នុងលោកនិងទ្រង់សម្ដែងប្រកាសនៅសច្ចធម៌នេះថាមកអំពីលោកនេះឯងវាត្រូវការរូបរត់ទៅដោយសេចក្តីចាស់ជរាហើយនិងសេចក្តីស្លាប់បើសិនជាលោកនេះអត់មានអត់មានជារាទេអត់មានព្យាធិទេអត់មានសេចក្តីស្លាប់ទេដូច្នេះមិនដឹងជាព្រះសម្មាសម្ពុទ្ធនឹងត្រាស់ដឹងនៅក្នុងលោកដើម្បីអ្វីទេបាទក៏ប៉ុន្តែនេះគឺជាសភាពនៃលោកនេះឯងដែលមានការកើតឡើងហើយត្រូវឈឺឈឺហើយត្រូវចាស់ចាស់ហើយត្រូវស្លាប់បាទដោយសារមានសភាពនេះឯងបានជាព្រះសម្មាសម្ពុទ្ធនឹងឯងត្រូវត្រាស់ដឹងនៅក្នុងលោកដើម្បីប្រកាសនៅសច្ចធម៌ដើម្បីឲ្យសត្វលោកនឹងឯងមានដំណើរដើម្បីធ្វើដំណើរចេញអំពីលោកនេះបានបាទក៏ប៉ុន្តែបាទអញ្ចឹងការដែលមានជាតិកើតឡើងជរាកើតឡើងមរណៈកើតឡើងនោះអាស្រ័យដោយសារអីបាទបានជាវាមានការកើតឡើងហ្នឹងបានជាមានកើតឡើងហើយត្រូវឈឺហ្នឹងហើយបានជាឈឺហើយវាត្រូវស្លាប់ហ្នឹងតើមកអំពីហេតុអីបានព្រះអង្គទ្រង់សម្ដែងថាមកអំពីកិលេសនឹងតែម្ដងបើសិនជាអត់មានកិលេសទេដូច្នេះអត់មានការកើតអត់មានការជរាអត់មានការស្លាប់ទេបាទហ្នឹងទេណាមកពីមានកិលេសតើក៏ប៉ុន្តែសត្វលោកម្នាក់បាទដោយវង្វេងនៅក្នុងកាមគុណនៅក្នុងលោកនេះជាប់ជំពាក់នៅក្នុងលោកនេះមិនបានឃើញកំហុសទុកទោសរបស់កិលេសនឹងទេដែលមានរាគៈទោសៈនិងមោហៈដោយសារកិលេសនេះឯងបាទរាគៈទោសៈមោហៈនេះឯងបានវាត្រូវក្នុងលោកនេះវាត្រូវមានការកើតឡើងកើតហើយត្រូវជរាហើយត្រូវមរណៈបាទដោយសារមានរាគៈទោសៈមោហៈនឹងឯងជាហេតុបាទហើយចំពោះរាគៈទោសៈមោហៈនេះកើតឡើងបានតយ៉ាងម៉េចបាទអាស្រ័យដោយសកាយតិធិនឹងឯងបាទការប្រកាន់នៅតួខ្លួនបាទដូច្នេះដើមហេតុបាទនៃការដែលប្រកាន់ដោយអំណាចនៃតិធិថាជាតួខ្លួនថាជារបស់ខ្លួនបាទនឹងទាំងអស់នឹងដោយការប្រកាន់នៅតួខ្លួនទាំងអស់នឹងឯងដែលកិលេសនឹងឯងវាចេះតែរីកដុះដាលច្រើនឡើងច្រើនឡើងបាទបានបដិបទានឹងបែបព្រះសម្មាសម្ពុទ្ធលោកទ្រង់សម្ដែងថាលះបង់នៅសកាយតិធិជាដំបូងនៃព្រហ្មចរិយធម៌បាទគឺកាលណាលះបង់នៅសកាយតិធិហើយអស់មានការប្រកាន់ថាជាតួខ្លួនហើយក៏មិនមានសេចក្តីកង្វល់នៅក្នុងតួខ្លួនដែរសូម្បីតែរបស់សម្រាប់ខ្លួននោះក៏អត់មានកង្វល់បាទអត់មានអំពលទុកនឹងរបស់ដែរត្រូវនឹងបានឬក៏នឹងបាននោះឡើយបាទ
ការដែលមិនកង្វល់ការមិនប្រកាន់នេះឯងគឺជាការលះបង់នៅកិលេសដូច្នេះមានសេចក្តីបានសេចក្តីថាគឺជាការលះបង់នៅរាគៈទោសៈមោហៈបាទចឹងទៀតណាហើយដល់ដល់មានរាគៈទោសៈមោហៈបាទបុគ្គលដែលបានដឹងច្បាស់ឃើញច្បាស់បានលះបង់ហើយបានសេចក្តីថានឹងលះបង់បាទនៅជាតិជារាមរណៈជាលំដាប់ជាលំដាប់ទៅដែរបាទនឹងក៏អាស្រ័យដោយប្រគុណនៃពុទ្ធអវាទខ្លាំងណាស់តើតើមានការស្ដាប់តើតើមានការសិក្សាបាទមានការចូលទៅអង្គុយចិត្តដល់ដល់បុគ្គលដែលជាពហុសោដែលជាសប្បុរសឲ្យច្រើនបាសាសួរនៅធម៌ទៅដើម្បីនឹងលះបង់នៅសេចក្តីសង្ស័យបាទក្នុងជីវិតនឹងបានបានបើសិនជាយើងមិនបានសាបគប់ឲ្យត្រូវទេដូច្នេះការសន្សំនៅហេតុបច្ច័យដើម្បីលះបង់នៅលោកនេះគឺមិនអាចប្រព្រឹត្តទៅបានទេបាទពីព្រោះអីពីព្រោះធម៌កើតឡើងអាស្រ័យដោយបច្ច័យបាទព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងមិនថាធម៌កើតឡើងសង្ខារធម៌កើតឡើងដោយមិនអាស្រ័យបច្ច័យទេព្រះអង្គមិនសម្ដែងទេគឺព្រះអង្គទ្រង់សម្ដែងថាសង្ខារធម៌កើតឡើងអាស្រ័យដោយបច្ច័យបាទដូចជាវេទនានេះជាដើមវេទនានេះក៏កើតអាស្រ័យដោយបច្ច័យដែរមែននេះទេណាយើងបានមើលនៅលក្ខណៈតិចតុកៈរបស់វេទនាវេទនាមានស្អីជាបច្ច័យមានទេមានអីជាបច្ច័យគឺមានផស្សៈជាបច្ច័យដែលជាហេតុចិត្តមែននេះទេណាដូចកសុខវេទនាមានអីជាបច្ច័យជាហេតុចិត្តមានអីជាបតឋានបាទមានកាយបស្សៈជាបតឋានទុក្ខវេទនាក៏អញ្ចឹងដែរបាទអសសោមនស្សវេទនាមានអីជាបតដ្ឋានទៀតណាមានបស្សតិជាបតដ្ឋានតោមនស្សវេទនាមានអីជាបតដ្ឋានបាទហត្តយវត្ថុបាទជាបតដ្ឋានហ្នឹងទៀតណាឧបេខាវេទនាមានអីជាបតដ្ឋានឧបេខាវេទនាមានអីជាបតដ្ឋានមានចិត្តដែលមិនប្រកបដោយបៃតិជាបតដ្ឋានបាទដូច្នេះព្រះអង្គលោកសម្ដែងយ៉ាងនេះចង់បញ្ជាក់ឲ្យឃើញថាធម៌ទាំងឡាយកើតឡើងអាស្រ័យដោយបច្ច័យសូម្បីតែហេតុចិត្តដែលព្រះអង្គទ្រង់សម្ដែងប៉ុណ្ណឹងចង់បញ្ជាក់ថាកើតឡើងដោយបច្ច័យតើហេតុអីបានជាយើងចេះប្រកាន់មកថាជាទូខ្លួនយើងពីព្រោះធម្មជាតិនឹងវាមានធម្មតានៅក្នុងលោកប៉ុណ្ណឹងសូមអនុមោទនី ឥឡូវនៅលើអាកាសយើងរាល់ថ្ងៃនេះនេះនៅលើទាំងអស់ហ្នឹងមានខ្យល់បក់មកពីខាងជើងមានទេមានខ្យល់បក់មកពីខាងជើងមានទេមានចុះមានតែខ្យល់បក់មកពីខាងជើងហ៎មានខ្យល់បក់មកពីខាងត្បូងមានដែរទេមានបាទហើយមានតែខ្យល់បក់ពីខាងជើងនិងបក់មកខាងត្បូងហ៎មិនមានខ្យល់បក់ពីខាងលិចមកទេហ៎មានទេមានបាទខ្យល់បក់ពីខាងលិចក៏មានខ្យល់បក់ពីខាងកើតមានទេមានបាទខ្យល់ដែលប្រកបទៅដោយធូលីមានទេដូច្នេះព្រះអង្គលោកសម្ដែងយ៉ាងនេះចង់បញ្ជាក់ឲ្យឃើញថាធម៌ទាំងឡាយកើតឡើងអាស្រ័យដោយបច្ច័យសូម្បីតែហេតុចិត្តដែលព្រះអង្គទ្រង់សម្ដែងប៉ុណ្ណឹងចង់បញ្ជាក់ថាកើតឡើងដោយបច្ច័យតើហេតុអីបានជាយើងចេះប្រកាន់មកថាជាទូខ្លួនយើងពីព្រោះធម្មជាតិនឹងវាមានធម្មតានៅក្នុងលោកឥឡូវនៅលើអាកាសយើងរាល់ថ្ងៃនេះនេះនៅលើទាំងអស់ហ្នឹងមានខ្យល់បក់មកពីខាងជើងមានទេមានខ្យល់បក់មកពីខាងជើងមានទេមាន
ចុះមានតែខ្យល់បក់មកពីខាងជើងហ៎មានខ្យល់បក់មកពីខាងត្បូងមានដែរទេមានបាទហើយមានតែខ្យល់បក់ពីខាងជើងនិងបក់មកខាងត្បូងហ៎មិនមានខ្យល់បក់ពីខាងដាច់មកទេហ៎មានទេមានបាទខ្យល់បក់ពីខាងលិចក៏មានខ្យល់បក់ពីខាងកើតមានទេមានបាទខ្យល់ដែលប្រកបទៅដោយធូលីមានទេមានខ្យល់ដែលអត់ប្រកបដោយដែលអត់មានធូលីមានទេមានបាទមានខ្យល់ដែលបក់តិចតិចមានទេមានខ្យល់ដែលបក់ខ្លាំងមានទេមានមានជាធម្មតាលោកថាយ៉ាងណាមិញវេទនានេះក៏ដូចគ្នាដែរកាលណាខ្យល់ទាំងអស់នោះមានជាធម្មតាយ៉ាងនឹងបាទយ៉ាងណាលោកថាវេទនានេះជាសុខវេទនាក្តីជាទុក្ខវេទនាក្តីឬក៏អទុក្ខមសុខវេទនាក្តីមានជាធម្មតាក៏ដូចនោះដែរមានទេទេណាបាទនឹងលោកចង់បង្ហាញពីរឿងសភាវៈដែលពិតត្រឹមតែជាវេទនាដែលកើតឡើងអាស្រ័យដោយបច្ច័យបាទមានជាធម្មតានៅក្នុងលោកមានទេទេណាកាលណាកើតឡើងហើយតែងតែមានវេទនាទេកាលណាកើតជាតិកើតឡើងហើយតែងតែមានវេទនាទេមានដូច្នេះបើមានវេទនាជាធម្មតាជាសុខឬក៏ជាទុក្ខឬក៏ជាអទុក្ខមសុខក៏វេទនាហេតុដូចម្តេចបានជាយើងចេះតែចង់បានតែសុខវេទនាម្ល៉េះខ្ពើមនៅទុក្ខវេទនាយើងមិនក៏ចង់បានតែសុខវេទនាឡើយមិនចង់ប្រទះជាមួយនឹងទុក្ខវេទនាពីព្រោះវេទនាមានជាធម្មតានៅក្នុងលោកបាទដូច្នេះកើតឡើងអាស្រ័យដោយបច្ច័យបាទអញ្ចឹងបានជាអរិយបុគ្គលលោកឃើញតាមនៅលោកឃើញនៅសេចក្តីពិតនៅក្នុងវេទនានឹងឯងដោយលក្ខណៈបាទបាទដោយសច្ចៈណាទីណាបាទដូចជាផ្ទះសំណាក់នៅកណ្ដាលផ្លូវបាទផ្ទះសំណាក់មួយនៅកណ្ដាលផ្លូវដូចសាលាឆទានដែលគេធ្វើនៅកណ្ដាលផ្លូវអីហ្នឹងណាដូច្នេះផ្ទះហ្នឹងជួនកាលអ្នកដែលមកពីទិសខាងជើងក៏អាចសម្រាកនៅនឹងបានមែនទេទីណាបាទអ្នកមកពីខាងត្បូងក៏អាចមកសម្រាកនៅផ្ទះសំណាក់នឹងបានបាទអ្នកមកពីខាងកើតអ្នកមកពីខាងលិចយ៉ាងណាក៏អាចមកសម្រាកនៅក្នុងផ្ទះសំណាក់នឹងបានហើយផ្ទះសំណាក់នឹងក៏មានចាំទទួលថាបុគ្គលនេះតាំងតែពីនិច្ចកោបានឲ្យសម្រាកកម្មកោមិនឲ្យសម្រាកក៏អត់មែនទេទេណាកម្មកោក្តីជាពីនិច្ចកោក្តីជាក្សត្រក្តីជាវេស្យៈក្តីជាសូត្រៈក្តីជាចិនឌៀលក្តីបាទបុគ្គលប្រភេទណាក៏ដោយអាចមកសំណាក់នៅផ្ទះសំណាក់នឹងបានទាំងអស់មែនទេទីណាយ៉ាងណាវេទនាដូចគ្នាទោះជាសុខវេទនាក្តីទុក្ខវេទនាក្តីអទុក្ខមសុខវេទនាក្តីរមែងកើតឡើងអាស្រ័យដោយបច្ច័យដូច្នោះដែរណាទីណាឲ្យឃើញថាវេទនានឹងវាត្រឹមតែវេទនាបាទក៏ប៉ុន្តែយ៉ាងម៉េចប៉ុន្តែបុគ្គលដែលមិនបានចេះដឹងនោះបុគ្គលមិនបានស្ដាប់នៅធម៌របស់ព្រះពុទ្ធនោះបាទមិនបានស្ដាប់មិនបានសិក្សានៅធម៌របស់ព្រះសម្មាសម្ពុទ្ធមិនបានសិក្សាអប់រំនៅធម៌របស់សប្បុរសនោះបាទវាតែយ៉ាងម៉េចវាតែថានៅពេលដែលទុក្ខវេទនាកើតឡើងបាទអត់ដឹងនៅសេចក្តីទុកតាមសេចក្តីពិតទេក៏ប៉ុន្តែដល់តែពេលសេចក្តីទុកវេទនាបានមកប៉លត្រូវបាទបុគ្គលដែលអត់ដឹងនោះអត់ដឹងនៅទុកវេទនាតាមសេចក្តីពិតនោះបុគ្គលនោះសាយសោកទេបាទរមែងសាយសោកណាស់បាទ
រមែងខ្សឹកខ្សួលគក់ទ្រូងកន្ទក់កន្ទិញដល់នៅសេចក្តីវង្វេងមែនទេទេណាហ្នឹងហ่ะចឹងបានជានៅក្នុងសោតមួយព្រះអង្គលោកទ្រង់សម្ដែងនៅក្នុងសង្យុត្តនិកាយសាលាយតនវៈបាននៅក្នុងវេទនាវេទនាសង្យុត្តហ្នឹងព្រះអង្គលោកទ្រង់សម្ដែងពីរឿងបាបដាលហ្នឹងលោកថាមនីយភិក្ខុទាំងឡាយបុគ្គលដែលមិនចេះដឹងបាទតែងថាតែងតែថាពាក្យបាបដាលបាបដាលនេះនៅក្នុងបាបសមុទ្រនឹងព្រះអង្គលោកសម្ដែងអញ្ចឹងយើងក៏ថតថាអញ្ចឹងដែរបាបដាលនៅក្នុងសមុទ្រទេទេណាបាទព្រះអង្គលោកសម្ដែងអញ្ចឹងបុគ្គលដែលមិនចេះដឹងចេះដឹងតែងតែនិយាយថាបាបដាលបាបដាលនេះនៅក្នុងសមុទ្របាទនៅក្នុងសមុទ្រណានឹងបុគ្គលដែលមិនចេះដឹងក៏ប៉ុន្តែបុគ្គលដែលនិយាយពាក្យថាបាបដាលបាបដាលនៅបាបសមុទ្រនេះពាក្យនេះគឺមិនមានទេគឺពាក្យមិនប្រកបទេគឺមិនប្រកបបាទក៏ប៉ុន្តែតថាគតពោលថាបាបដាលបាបដាលនេះគឺជាឈ្មោះរបស់ទុក្ខវេទនាអ្នកណានិយាយពីរឿងបាបដាលបាទនឹងឯងគឺទុក្ខវេទនាបាទបុគ្គលដែលមិនបានចេះដឹងនឹងឯងបាទមិនបានដឹងនៅតាមសេចក្តីពិតនឹងឯងនៅពេលដែលទុក្ខវេទនាប៉ះត្រល់ប៉ះត្រូវសេចក្តីសោកសេចក្តីខ្សឹកខ្សួលសេចក្តីគក់អន្ទក់អន្ទិញបាទគឺនឹងសេចក្តីវង្វេងរមែងកើតឡើងនឹងតថាពុមនីភិក្ខុទាំងឡាយតថាគតហៅថាបុគ្គលអ្នកមិនចេះដឹងនឹងឯងគឺមិនប្រកបនៅក្នុងបាបដាលផងហើយទាំងមិនមានទីពឹងផងមកអីបានវាអត់មានទីពឹងមកអីបានដល់អត់វាប្រកបថាមកវាអត់ស្គាល់ថាទុក្ខវេទនានឹងជាស្អីវាអត់ដឹងបាទអត់ដឹងថាទុក្ខវេទនាជាអីដល់ពេលដល់ទុក្ខវេទនាប៉ះត្រូវដឹងទៅពីយំនៅពេលដល់ទុក្ខវេទនាប៉ះត្រូវដឹងទៅពីមុខជូរបាទមិនចង់បាននៅទុក្ខវេទនាបែរជាស្វែងរកនៅសុខវេទនាមែនទេណាអ្នកណាមួយមិនចង់អ្នកណាមួយចង់ឈឺចង់តែជាមែនទេណាបាទរហូតដល់សម្រេចកិច្ចដែលមិនសមគួរក្នុងសិលក៏អាចធ្វើបានដែរបាទទៅជាទ្រុសសិលដើម្បីឲ្យខ្លួនឯងបានសុខបាទហ្នឹងទេណាបាទក៏ប៉ុន្តែអរិយបុគ្គលក៏ប៉ុន្តែអរិយបុគ្គលពេលណាទុក្ខវេទនាប៉ះត្រូវអរិយបុគ្គលមានទុក្ខវេទនាទេមានបាទរឿងវេទនាទាំងអស់ហ្នឹងបាទបតិជនក៏មានសុខវេទនាអរិយបុគ្គលក៏មានសុខវេទនាដែរមែនទេទីណាបាទបតិជនក៏មានទុក្ខវេទនាអរិយបុគ្គលក៏មានទុក្ខវេទនាដែរមែនទេទីណាបាទបតិជនមានអទុក្ខមសុខវេទនាបតិជនក៏មានអទុក្ខមសុខវេទនាអរិយបុគ្គលក៏មានអទុក្ខមសុខវេទនាដែរមានដូចគ្នាមែនទេទីណាក៏ប៉ុន្តែមិនក៏មានសេចក្តីផ្សេងគ្នាមិនក៏មានសេចក្តីផ្លែកគ្នាមានដំណើរផ្សេងគ្នារវាងបតិជននិងអរិយបុគ្គលបាទបតិជនក៏មានសុខក៏មានទុក្ខក៏មានអទុក្ខមសុខវេទនាអរិយបុគ្គលក៏មានសុខវេទនាមានទុក្ខវេទនាមានអទុក្ខមសុខវេទនាក៏ប៉ុន្តែមិនក៏មានសេចក្តីខុសគ្នាថាខុសគ្នាត្រង់កន្លែងហ្នឹងឯងខុសគេថាបតិជនមានសុខវេទនាទុក្ខវេទនាអទុក្ខមសុខវេទនាក៏ប៉ុន្តែនៅពេលដែលមានទុក្ខវេទនាប៉ះត្រូវបតិជនយំបតិជនសហិសោខ្សឹកខ្សួលគក់ទ្រូងអន្ទក់អន្ទិញ
ដល់ក្តីវង្វេងភ្លេចមែនទេពេលកើតទុកដល់ភ្លេចភ្លៀងអស់ហើយបាទភ្លេចភ្លៀងអត់គិតគូអីឃើញទេបាទក៏ប៉ុន្តែអរិយបុគ្គលពេលណាដែលទុក្ខវេទនាប៉ះត្រូវលោកសឹកសួលទេអត់ទេលោកអត់មានយំទេលោកអត់មានកន្ទក់កន្ទិញគក់ទ្រូងដល់នៅសេចក្តីវង្វេងអត់ទេត្រង់ដែលអរិយបុគ្គលដែលលោកអត់មានសេចក្តីសាយសោកទួញយំគក់ទ្រូងកន្ទក់កន្ទិញដល់នៅសេចក្តីវង្វេងភ្លេចនឹងឯងដែលព្រះសម្មាសម្ពុទ្ធហៅថាអរិយបុគ្គលនឹងឯងបានប្រកបនៅបាទដាលគឺទុក្ខវេទនាដោយសេចក្តីពិតហើយថែមទាំងបាននៅទីពឹងបាទពីព្រោះអីពីព្រោះស្គាល់ច្បាស់នៅទុក្ខវេទនានោះឯងបាទនឹងទេណាដូច្នេះការដែលយើងរៀនអំពីវេទនាចេតសិកនៅពេលនេះដូច្នេះវេទនាតាមសេចក្តីពិតដែលជាសភាវៈមានលក្ខណៈពិតកំពុងតែប្រកបនេះឯងយើងរៀនអំពីវេទនាដែលវេទនានោះកំពុងប្រកបនៅពេលនេះឯងបាទដែលត្រឹមតែមានលក្ខណៈសោយនៅរស់អារម្មណ៍តែប៉ុណ្្នឹងឯងបាទហ្នឹងទេណាចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងថាមនាលភិក្ខុទាំងឡាយដូច្នេះភិក្ខុកប់3ឃើញសុខវេទនាដូចជាទុក្ខវិញលោកថាឲ្យឃើញសុខវេទនាឲ្យដូចជាទុក្ខក៏ឲ្យដូចជាទុកវិញបាទកប3ឃើញនៅទុកវេទនាឲ្យដូចជាសដូចជាកូនសនឹងឲ្យឃើញអទុក្ខមសុខវេទនាដូចជារបស់មិនទៀងបាទហើយអីបានជាព្រះអង្គលោកថាឲ្យឃើញសុខវេទនាដូចជាទុកវិញបាទពីព្រោះសុខវេទនាហ្នឹងសុខវេទនាដែលអង្គុយស្រួលដែលដេកស្រួលនៅដែលសុខសប្បាយតាមផ្លូវកាយក្តីគឺស្រួលតាមផ្លូវចិត្តក្តីណាទៀតណាតើសក់នឹងវានៅរបូតអត់ប្រែប្រួលទេវានៅតែរបូតនៅតែសក់របូតអត់ប្រែប្រួលទេមានទេមានប្រែប្រួលទេវាត្រូវប្រែប្រួលដូច្នេះវាត្រូវបំបែកខ្លួនវាចោលបាទសុខវេទនាដែលថាយើងត្រូវការវាហ្នឹងទៀតណាដូច្នេះវាត្រូវបំបែកខ្លួនវាចោលបាទកាលណាវាបែកខ្លួនវាតាវាចោលហើយនៅសល់អីកាលណាវាបំផៃខ្លួនវាហើយដូច្នេះវាត្រូវមានអីមានទុក្ខវេទនាកាលណាអត់សុខទេគឺមានតែអីបាទមានតែទុក្ខដូច្នេះបានតែព្រះអង្គលោកថាភិក្ខុកប់3ឃើញសុខវេទនាឲ្យទៅជាទុក្ខវិញបាទឲ្យឃើញតែសុខវេទនានឹងគឺទុក្ខណាគឺទុក្ខហើយយើងរៀនថាសុខវេទនាជាសុខវេទនាជាខណ្ឌអីជាខណ្ឌអីសុខវេទនាជាខណ្ឌអីជាវេទនាខណ្ឌបាទជាអសង្កតៈឬគឺជាសង្កតៈធរបាទជាសង្កតៈធរជាសង្ខារធរមែនទេណាកាលណាសង្ខារធរធរទាំងអស់នេះគឺកើតឡើងអាស្រ័យដោយបច្ច័យមានការប្រែប្រួលទៅវិញដូច្នេះសុខវេទនានឹងគឺថិតមិនថិតទេមិនខ្ចប់ខ្ជួនទេត្រូវតែរលត់ទៅវិញមែនទេណាកាលណារលត់ទៅវិញសេចក្តីទុក្ខនឹងកើតឡើងអញ្ចឹងបានជាព្រះអង្គលោកទ្រង់សម្ដែងថាដូច្នេះពុខុកប់3ឃើញសុខវេទនានឹងឲ្យដូចជាទុក្ខវិញកាលណាឃើញសុខវេទនាដូចជាទុក្ខចង់បានសុខនឹងមកទេប្រាថ្នាសុខនឹងទេបើសិនជាឃើញសុខវេទនាដូចជាទុក្ខប្រាថ្នានៅសុខវេទនានឹងទេអត់ប្រាថ្នាទេក៏ប៉ុន្តែរាល់ថ្ងៃនោះ
បាទដោយអំណាចនៃប្រកាន់នៃតួខ្លួនដោយអំណាចនៃកម្លាំងកិលេសវាតែងប្រកាន់ទៅក្នុងសុខវេទនាដោយអំណាចនៃឆន្ទរគៈដូច្នេះឆន្ទរគៈនឹងឯងដែលវាទៅជាអនុស័យដែលញ៉ាំងឲ្យជាតិជារាមរណៈកើតឡើងនេះឯងនៅក្នុងលោកមែនទេទេណាបាទហើយព្រះអង្គលើសម្ដែងតទៅទៀតមនីវិខុទាំងឡាយភិក្ខុក៏បីឃើញទុក្ខវេទនាដូចជាសរដូចជាសរអញ្ចឹងដូចជាព្រួយអញ្ចឹងណាទេណាបាទហេតុអីបើឃើញទុក្ខវេទនាដូចជាសរពីព្រោះអានឹងវិចារមែនទេណាគឺទុក្ខវេទនាជាគ្រឿងចាក់មើលអ្នកណាដែលកើតទុក្ខវេទនាហើយមុខស្រស់អ្នកណាដែលទោមនស្សតាមផ្លូវចិត្តហើយមុខស្រស់មានទេអត់ទេតើទោះជាមិនធ្វើមុខកញ្ញូវមិនធ្វើមុខជូរទេក៏ធ្វើមុខរៀងបាទរៀងស្មើស្ងួតបាទស្ងួតបាទនឹងមកពីអីមកមកពីត្រូវមកពេញហើយបាទមកត្រូវមកព្រួញបាទត្រូវមកព្រួញមុខជូរឬក៏មុខស្មើអត់សប្បាយចិត្តសោះអញ្ចឹងបើលោកថាឲ្យឃើញទុក្ខវេទនាដូចជាសអញ្ចឹងឯងបាទអញ្ចឹងឲ្យខ្ញុំធ្វើម៉េចបើទុក្ខវេទនាចិត្តកើតនឹងឯងគេណារឿងទាំងអស់នេះព្រះសម្មាសម្ពុទ្ធព្រះអង្គលោកទ្រង់សម្ដែងបដិបត្តិរួចបាត់ហើយបាទអញ្ចឹងបានជាព្រះអង្គសម្ដែងតទៅទៀតនៅភិក្ខុទាំងឡាយភិក្ខុកប3ឃើញអទុក្ខមសុខវេទនានេះឯងដូចជារបស់មិនទៀងបាទរបស់មិនទៀងគឺបានន័យថាវាកើតឡើងអាស្រ័យដោយបច្ច័យចាណាអទុក្ខមសុខវេទនាកើតឡើងអង្គុយរៀងបង្ងើយកន្តាយអង្គុយរៀងបង្ងើយកន្តាយតើសភាវៈនឹងឯងកាលណាកើតឡើងហើយវាអត់រលត់ទៅវិញទេអីវារលត់ទៅវិញទេវារលត់ទៅវិញដូច្នេះពេលដែលវាមានហើយរលត់ទៅវិញអដែលដែលអញ្ចឹងបានសេចក្តីថាសភាវៈនឹងមានដូចតែមិនមានបាទមែនទេណាមានដូចតែមានមកពីអីវាមានហើយរលត់ទៅវិញយើងដូចចេះកំសំសំបាអីយើងទៅប្រកាន់ខ្ចប់ខ្ជួននៅរឿងសភាពប្រងើយកន្តាយហ្នឹងអញ្ចឹងបានឃើញថាសង្ខារធម៌ទាំងអស់នេះមិនគួរនឹងយើងប្រកាន់ទៅដោយអំណាចនៃតណ្ហានោះឡើយបាទហ៎អាហ្នឹងយើងគិតអញ្ចឹងទៀតតជួនកាលយើងគិតថាសូម្បីតែវេទនាហ្នឹងវេទនាហ្នឹងមិនកើតអាស្រ័យដោយបច្ច័យមែនទេយល់ណាមានបច្ច័យបាទកើតឡើងអាស្រ័យដោយសារហេតុស្កើតឡើងអាស្រ័យដោយសារមូលបាទហេតុដែលនាំឲ្យកើតវេទនាគឺផស្សៈមែនទេណាឬក៏វេទនាដែលកើតឡើងមានកាយនេះឯងជាទីបំផុតបើអត់មានកាយនេះទេរូបរាងកាយសរីរៈនេះទេមានវេទនាទេបាទអត់បាទឃើញទេមានកាយនេះឯងជាទីបំផុតជួនកាលព្រះសម្មាសម្ពុទ្ធលោកថាវេទនានេះឯងមានជីវិតជាទីបំផុតនៅតែជីវិតនៅតែតម្រង់តាំងនៅបាទចេះតែមានសេចក្តីសុខចេះតែមានសេចក្តីទុក្ខឬអទុក្ខមសុខជាធម្មតាមែនទេណាបើអស់ជីវិតទៅមានណាមានទេបើស្លាប់ទៅមានណាអត់ទេបាទឃើញទេដូច្នេះយើងឃើញថាបើអញ្ចឹងវេទនាដែលប្រកបនៅពេលនេះមានកាយជាទីបំផុតឬក៏មានជីវិតជាទីបំផុតក៏ប៉ុន្តែយើងមើលកាយនេះកាយនេះជាសង្ខារធម៌ទេជាសង្ខារធម៌រលត់ទេបែកធ្លាយទេបែកធ្លាយជារបស់ទៀងទេអត់ទេមិនទៀងមានសេចក្តីប្រែប្រួលជាទុក្ខបាទមានសេចក្តីប្រែប្រួលជាធម្មតាជីវិតជាសង្ខារធម៌ទេជាសង្ខារធម៌មែនទេណាទៀងទេអត់ទៀងទេអញ្ចឹងជាទុក្ខទេជាទុក្ខប្រែប្រួលជាធម្មតាបើសិនជាកាយនេះមិនទៀងជាទុក្ខប្រែប្រួលជាធម្មតាជីវិតនេះមិនទៀងបាទ
ហើយជាទុកត្រែប្រួលជាធម្មតាដូច្នេះវេទនាដែលកើតអាស្រ័យដោយរបស់មិនទៀងនឹងមានដែរមានសេចក្តីទៀងថិតថេរមកពីណាទេមានទេអត់មានឃើញទេហេតុនេះឯងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងកុំឲ្យងប់ជ្រុបនៅក្នុងវេទនាដោយអំណាចនៃឆន្ទរគៈទីនេះទីណាកាលណាយើងមិនលះបង់នៅវេទនានឹងបានទេដូច្នេះយើងមិនអាចរួចផុតអំពីជាតិជារាមរណៈបានទេក៏ប៉ុន្តែការរលាស់ចេញអំពីវេទនារលាស់ចេញដោយសារអីដោយសារអីការរលាស់ចេញអំពីវេទនាដោយសារអីឥឡូវយើងឃើញថាឥឡូវវេទនានឹងជាសង្ខារធัวប្រែប្រួលមិនសមគួរដែលយើងប្រកាន់ងប់ជប់នៅក្នុងវេទនាជាសុខក្តីជាទុក្ខក្តីជាអទុក្ខមសុខវេទនាក្តីយើងអត់គួរប្រកាន់ទេក៏ប៉ុន្តែត្រូវតែរលាស់ចេញតើរលាស់ចេញដោយរបៀបណាការរលាស់ចេញនៅវេទនាគឺការរលាស់នៅអីការរលាស់នៅអីការរលាស់ចេញនៅវេទនាបានគឺការរលាស់អីគឺការរលាស់ទៅនៅឆន្ទរគៈការសេចក្តីត្រេកត្អាលនៅក្នុងវេទនានោះកាលណាលះបង់សេចក្តីត្រេកត្អាលសេចក្តីជាប់ជំពាក់ប្រកាន់នៅក្នុងវេទនាដោយឆន្ទរគៈហើយនឹងឯងគឺឈ្មោះថាការរលាស់ចេញអំពីវេទនាដោយបដិបទាណាដោយបដិបទាណាមានបដិបទាដើម្បីដល់ទីរំលត់នៃវេទនាទេមានទេមានបដិបទាដើម្បីដល់ទីរំលត់នៃវេទនាគឺបដិបទាអីគឺអហ្នឹងឯងអរិយមគ្គមានអង្គ8ណាទៀតណាបាទហ្នឹងព្រះពុទ្ធធម៌ទាំងឡាយកើតឡើងអាស្រ័យដោយបច្ច័យដូច្នេះកាលណាកើតឡើងអំពីបច្ច័យធម៌ហ្នឹងដូច្នេះវាត្រូវតែរលត់ទៅដោយសារបច្ច័យការរលត់នៅបច្ច័យដែរដោយលោតាមនាំសោតមិញតែអញ្ចឹងទេនិរោធោយ៉ាងមិញហ្នឹងទេណាមែនទេកាលណាកើតឡើងអាស្រ័យដោយបច្ច័យដូច្នេះធម៌នឹងក៏ត្រូវការរលត់ទៅអាស្រ័យដោយការរលត់នៅបច្ច័យមែនទេទៀតណាក៏ប៉ុន្តែសត្វលោករមែងងប់ជ្រុបនឹងអានិសង្សរបស់វេទនាដោយវេទនានឹងវាមានអានិសង្សបាទក៏តែអានិសង្សរបស់វេទនាគឺអីទៀតណាគឺអីវេទនាអានិសង្សរបស់វេទនាគឺអីគឺយើងចង់បានអីរាល់ថ្ងៃនឹងដែររាល់ថ្ងៃណាចង់បានសុខណាស់ណែទេណាចង់បានសុបាយទេតាមផ្លូវចិត្តចង់បានសុបាយទេចង់បានដូចជាធ្លាប់ដែរសុបាយទេធ្លាប់សុបាយសុបាយទេធ្លាប់ណែធ្លាប់បានសុខទេធ្លាប់បាទនឹងឯងជាអានិសង្សរបស់វេទនាដែលយើងអត់ដឹងបាទយើងចេះតែចង់តែបាននៅសុខសោមនស្សដែលជាអានិសង្សរបស់សង្ខារធម៌ដែលជាអានិសង្សរបស់ដែលមិនទៀងជាទុកមានប្រែប្រួលជាធម្មតាយើងចង់បានអានិសង្សនឹងឯងមែននេះទេណាក៏ប៉ុន្តែវេទនាវាមិនមែនតែមានអានិសង្សទេវាមានទុកទេមានទុកមានទុករបស់វេទនាគឺអីគឺទុករបស់វេទនាគឺអីគឺថិតថេរទេវេទនានឹងថិតថេរទេអត់ទេទៀងទេមិនទៀងបាទកាលណារបស់ណាមិនទៀងជាទុកកាលណាជាទុកមានសេចក្តីប្រែព្រួលនឹងឯងគឺទុកវេទនាក៏ប៉ុន្តែយើងវាអត់ឃើញឃើញតែរឿងអានិសង្សរឿងទុករបស់វេទនាយើងអត់ឃើញអត់ឃើញថាកើតឡើងហើយវាត្រូវតែនៅក្នុងសភាពមិនទៀងហេតុអីមិនទៀងពីព្រោះវាជាសង្ខារកើតឡើងអាស្រ័យដោយបច្ច័យចាយយើងវាអត់ឃើញអាហ្នឹងអញ្ចឹងឯងបានជាបដិបទាព្រះសម្មាសម្ពុទ្ធត្រូវមានបដិបទាមួយគឺអរិយមគ្គមានអង្គ8គឺជាបដិបទាដើម្បីទៅរំលត់នៅវេទនានេះឯង
ក៏ប៉ុន្តែបដិបទាដំបូងនៃអរិយមគ្គមានអង្គ8គឺសតិប្បដ្ឋានបាទគឺការចម្រើននៅសតិការចម្រើននៅបញ្ញាឲ្យដឹងលក្ខណៈរបស់សភាវៈក្នុងជីវិតរាល់ថ្ងៃនេះឯងការដែលចម្រើនដឹងយ៉ាងនេះដឹងតាន់នៅលក្ខណៈរបស់សភាវៈយ៉ាងនេះគឺឲ្យដឹងពីរឿងសេចក្តីទុក្ខទោសបាទរបស់វេទនានឹងឯងនៅពេលវេទនាកើតឡើងក៏ស្គាល់ច្បាស់នៅលក្ខណៈរបស់វេទនាបញ្ញាដឹងថាវាត្រឹមតែជានាមធម៌រហូតដល់បញ្ញាចាស់ខ្លាឃើញបាទឃើញនៅវេទនានោះមិនទៀងជាទុក្ខមែននេះទេណាកាលណាឃើញមិនទៀងជាទុក្ខហើយដូច្នេះសំគួរដែលបុគ្គលដឹងច្បាស់ឃើញច្បាស់ហើយប្រាថ្នានៅវេទនាជាសុខក្តីជាទុក្ខក្តីជាអទុក្ខមសុខក្តីប្រាថ្នាទេគឺមិនប្រាថ្នាពីព្រោះបានដឹងច្បាស់ហើយដល់បាននេះទេណាអញ្ចឹងយើងរៀនអំពីវេទនាចេតសិកក៏ហាក់ដូចយើងកំពុងតែរៀនអំពីសភាវៈក្នុងជីវិតរាល់ថ្ងៃនេះឯងណាទេណាបានដូចថាយើងរៀនអំពីចេតសិកដើម្បីឲ្យស្គាល់ជីវិតក្នុងជីវិតរាល់ថ្ងៃនេះតើនេះទេណាបាទនឹងធម៌ព្រះសម្មាសម្ពុទ្ធគ្មានអ្វីដើម្បីដឹកនាំសត្វលោកឲ្យរួចផុតអំពីសេចក្តីទុក្ខក្នុងសង្សារវដ្តនេះក្រៅអំពីចម្រើននៅសេចក្តីដឹងក្នុងជីវិតនេះទេដែលត្រឹមតែជាសង្ខារធម៌រូបធម៌និងនាមធម៌តាមសេចក្តីពិតតែប៉ុណ្ណឹងឯងបុគ្គលណាដឹងនៅសេចក្តីពិតរបស់រូបធម៌និងនាមធម៌ក្នុងជីវិតនេះបុគ្គលនឹងឯងរមែងនឹងមិនមានភពថ្មីតទៅទៀតឡើយណាបាទអញ្ចឹងយើងគិតបន្តមេរៀនតទៅទៀតបាទកណារៀនអភិធម្មឲ្យបងស្គាល់ក្នុងជីវិតអញ្ចឹងបានយល់បាទដូច្នេះមើលទៅយើងត្រឡប់ទៅបានឃើញអស់ក្នុងជីវិតរាល់ថ្ងៃសត្វអភិធម្មឥឡូវសុខវេទនាអាការៈប្រកាសរបស់សុខវេទនាគឺអីហ្នឹងអង្គុយនេះនេះអង្គុយនេះនេះអង្គុយនេះស្រួលទេអង្គុយនេះស្រួលទេមកលុបទេមកលុបមានទីខាលបកស្រួលផងដែរណាគន្តិសដែលសុខវេទនាអាការៈប្រកាសរបស់សុខវេទនាគឺអីគឺកាយនេះមិនកាយនេះកាយនេះវាមិនវាស្រួលសបាយមែនទេណាដូចខ្យល់បក់លីលីអង្គុយលើហ្នឹងបើគេឲ្យតែអង្គុយហាលថ្ងៃស្រួលទេអត់ទេបង្គុយហ្នឹងស្រួលទេកាយស្រួលទេបាទនឹងឯងសភាពសុខវេទនាអាការៈប្រកាសរបស់សុខវេទនាគឺសបាយកាយអង្គុយស្រួលបាទនេះណាបាទហើយទុក្ខវេទនាអាការៈប្រកាសរបស់ទុក្ខវេទនាគឺអីទីណាគឺបាទគឺម៉េចកាយនឹងវាម៉េចមិនសบายកាយបាទបាទមែនទេកាយនឹងវាអពាតបាទមិនស្រួលទេកាយនឹងបាទគេឲ្យទៅអង្គុយនៅហាលក្តៅនោះពុំក្តៅចេះនឹងឲ្យអង្គុយមើលទៅទេអត់ទេពីព្រោះដឹងថាអត់ស្រួលបាទគំតែបើសិនតែអង្គុយសភាពដែលប្រកាសនឹងគឺជាអាការៈរបស់ទុក្ខវេទវេទនាដែលធ្វើឲ្យកាយនឹងមិនស្រួលមិនសบายណាទីណាចុះសោមនស្សវេទនាធ្លាប់សบายទេធ្លាប់មានសោមនស្សវេទនាប្រកាសទេមុខអញ្ញាមអញ្ញាមនឹងគឺអីបាទនឹងគឺសម្ដានថានៅកន្លែងនឹងគឺអាការៈប្រកាសរបស់សោមនស្សវេទនាមិនមែនសบายកាយទេសោមនស្សវេទនាគឺសบายធ្លាប់ទេធ្លាប់មានទេធ្លាប់សบายចិត្តទេច្រើននេះក៏តិចច្រើនបាទដូច្នេះគួរតែយើងដឹងអត្ថន័យថាសភាពដែលកំពុងប្រកាសនេះគឺជាសោមនស្សវេទនាដែលមិនមែនជាយើងបាទត្រឹមតែជានាមធម៌មកបែបតែប៉ុណ្្នឹងឯងបាទមែនទេទេណាកូនទៅពេញអស់មែនទេទេណាផ្ទះឯងនៅក្នុងផ្ទះមែនទេទេណាបាទនៅក្នុងផ្ទះដូចជាស្ងៀមស្ងាត់ម្នាក់ឯង
នៅពេលហ្នឹងយើងឃើញសភាពប្រងើយប្រងើយធ្លាប់ទេដែលប្រងើយប្រងើយទេធ្លាប់ទេដែលប្រងើយប្រងើយទេបាទដូចជាមើលអញ្ចឹងចេញមកតាមមាត់ប្រអួយឃើញប្រខែច័ន្ទពេញវងមកថ្ងៃពេញបរមីអង្គុយជក់បរិយនឹងទៅហើទៅបញ្ចេញបង្ហុយទៅមើលប្រច័ន្ទហ្នឹងទៅណានៅពេលហ្នឹងសភាពប្រងើយព្រោះប្រងើយមែនទេដែលធ្លាប់មានទេមានអាការៈប្រកបរបស់អូបេខាវេទនាគឺយ៉ាងម៉េចបាទអាការៈប្រកបរបស់អូបេខាវេទនាគឺយ៉ាងម៉េចទេណាគឺសភាពប្រងើយប្រងើយមែនទេទេណាមើលទៅស្ងៀមស្ងាត់អស់យ៉ាងហើយបាទគឺអូបេខាបាទប្រងើយប្រងើយដូច្នេះជីវិតរាល់ថ្ងៃសភាពទាំងអស់ហ្នឹងបាទនឹងយើងរៀនអភិធម្មឲ្យវាឃើញថាអភិធម្មកំពុងតែប្រព្រឹត្តនៅក្នុងជីវិតរាល់ថ្ងៃនេះឯងកាលណាយើងឃើញតាមសេចក្តីពិតខណៈនឹងឯងគឺរមែងនឹងបានឃើញនៅសេចក្តីច្បាស់លាស់របស់សភាវៈដែលកំពុងប្រកាសដូច្នេះលោហោដល់ជឿទៅលើព្រះសម្មាសម្ពុទ្ធថាព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់ដឹងនៅធម៌គឺធម៌នឹងឯងដែលប្រកាសក្នុងជីវិតរាល់ថ្ងៃនោះឯងបានជាព្រះអង្គទ្រង់សម្ដែងអំពីបដិបទាដើម្បីឆ្លងផុតអំពីជីវិតនេះឯងបាទនឹងទេណាបាទអញ្ចឹងយើងគិតតមកឧបេខាណាមានអាការៈជាកណ្ដាលក្នុងសត្វទាំងឡាយឧបេខាណាមានអាការៈជាកណ្ដាលក្នុងសត្វទាំងឡាយដកឃ្លាបន្តិចដែលមានក្នុងបាលីថាភិក្ខុមានចិត្តភិក្ខុមានចិត្តប្រកបដោយឧបេខាផ្សាយទៅកាន់ទិសបាទផ្សាយទៅកាន់ទិសមួយយ៉ាងនេះឧបាទយ៉ាងនេះបាទហើយដកឃ្លាឧបេខានេះឈ្មោះថាព្រំវិហេរុបេខាវិហេរុបេខាទេណាបាទសរសេរឃៀវវិញគឺឧបេខាក្នុងព្រំវិហេរធរក្នុងព្រំវិហេរធរលោកចង់សម្ដែងមកថាមានឧបេខាមួយបាទមានឧបេខាមួយមានអាការៈជាកណ្ដាលជាកណ្ដាលកណ្ដាលក្នុងសត្វទាំងឡាយដូចជាកូនចៅអាដូចជាកូនចៅយើងរាល់ថ្ងៃម្ដាយឪពុកមិនដែលទៅកាន់ជើងកូននេះឬក៏ទៅលើកជើងកូននេះឲ្យមានសេចក្តីលំអៀងអត់ទេសភាពនៃការដែលលោកមិនលំអៀងទៅលើកូនណាកូនណានឹងឯងសភាពហ្នឹងគឺជាព្រំវិហារធម៌របស់មេដាបៃតាបាទគឺដោយការមិនលំអៀងជាកណ្ដាលបាទណាទីណាគឺមិនបាទមិនលំអៀងទៅដោយអកតេណាមួយទេលោកតែមានសភាពស្មើបាទទៅក្នុងកូនប្រុសកូនស្រីទាំងអស់បាទនឹងបានជាច្រើនយកពាក្យនឹងប្រើចំពោះមេដាបៃតាអែចំពោះអរិយបុគ្គលក៏លោកតែតែមានបាទក៏ប៉ុន្តែនោះនៅក្នុងបត្រីបដលោកចាំប្រើពាក្យដូចជាប្រើពាក្យភិក្ខុមានចិត្តប្រកបដោយឧបេខាហើយផ្សាយទៅទិសណាផ្សាយទៅទិសមួយទិសពីរទិសបីរហូតដល់ចក្រវាលបាទគឺលោកមានការមិនលំអៀងទៅលើសត្វគ្រប់ទិសទីទាំងអស់
មិនមែនត្រឹមតែបុគ្គល2 3នាក់នៅក្នុងជប់វិញខ្លួនលោកទេគឺលោកមានសេចក្តីមិនលំអៀងនោះឯងទៅដល់សពសត្វនៅក្នុងលោកគ្រប់ទិសទីបាទការដែលឃើញការដែលឃើញមានពាក្យដែលព្រះអង្គលោកសំដែងនៅក្នុងបទ័យបេដកយ៉ាងហ្នឹងនឹងឧបេខានឹងមិនមែនជាឧបេខាវេទនាទេគឺជាឧបេខាក្នុងព្រហ្មវិហេរធរឧបេខាក្នុងព្រហ្មវិហេរធរគឺអីគឺឧបេខាវេទនាឬក៏ដតីទៀតបាទគឺអង្គធរគឺតត្រមច្ឆតតតាមិនមែនជាឧបេខាវេទនាទេណាទេណាបាទមិនមែនទេបាទអញ្ចឹងបើវងកញ្ចក់ទៅសេតតទៀតបើវងក្រចកបានដល់តត្រមច្ឆតតតាចេតសិកបានដល់តត្រមច្ឆតតតាចេតសិកណាឧបេខាវេទនាជាវេទនាទេណាជាចេតសិកក្នុងពួកណាវេទនាជាចេតសិកជាចេតសិកពួកណាទេណាជាអញ្ញសមាណាចេតសិកមែនទេណាជាសពចិត្តសាធារណចេតសិកមែនទេណាអញ្ចឹងទេនឹកឃើញទេតាវេទនាចេតសិកជាសពចិត្តសាធារណចេតសិកអញ្ចឹងទេណាការជាមួយចិត្តជាកុសលបានទេការជាមួយចិត្តអកុសលបានទេបានអញ្ចឹងចំពោះវេទនាឧបេខាវេទនាឧបេខាកើតជាមួយនឹងអកុសលចិត្តក៏មានឧបេខាកើតជាមួយនឹងកុសលចិត្តក៏មានដែរមែនទេណាតែចំពោះតត្រមច្ឆតតាចំពោះតត្រមច្ឆតតាចេតសិកប៉ុណ្ណឹងសូមអនុមោទនី